ខ្ញុំបាទលោកគ្រូមហាជុំសូមគោរពជម្រាបសួរដល់បងប្អូនកូនក្មួយសិស្សគុណទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដែលជ្រាលជ្រៅជាទីបំផុតរបស់លោកគ្រូមហាជុំអញ្ចឹងខ្ញុំផ្ដើមជាដំបូងគឺខ្ញុំសូមទស្សន៍ទាយជូនដល់កូនចៅដែលកើតនៅឆ្នាំជូតគឺរាសីឆ្នាំជូតឡើងខ្ពស់ត្រដែតពណ៌សំណាងគឺពណ៌ស្លែលេខសំណាងគឺលេខ729បាទ729អញ្ចឹងកូនចៅសិស្សគុណដែលកើតនៅឆ្នាំជូតសូមកូនចៅ comment លេខ729ហើយ share នៅវីដេអូលោកគ្រូដាក់លេខ729ហើយពណ៌សំណាងគឺពណ៌ស្លែកូនចៅដែលកើតនៅឆ្នាំជូតគឺលេខសំណាង729បាទពណ៌សំណាងគឺពណ៌ស្លែរាល់កិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលឬក៏កិច្ចការងារផ្សេងផ្សេងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតគឺមានភាពល្អប្រសើរល្អប្រសើរច្រើនអ្នកកើតឆ្នាំជូតស្អែកនេះការងារលក់ចេញទិញចូលលក់ដូរគឺលក់ដាច់រកស៊ីមានបានតិចតិជុំសុខដុមរមនាធ្វើអីក៏កាក់កបធ្វើអីក៏រីកចម្រើន មានលុយហូរចូលមានមាសប្រាក់ហូរចូលសុខភាពល្អធ្វើដំណើរទៅទីចិត្តទីឆ្ងាយក៏សំប្រកបណាធ្វើដំណើរទៅទីចិត្តទីឆ្ងាយក៏សំប្រកបធ្វើអីក៏រលូនធ្វើអីក៏ជោគជ័យអត់មានការងារឬបញ្ហាណាមួយដែលរាំងស្ទះអត់មានបញ្ហាណាមួយដែលធ្វើឲ្យយើងលំបាកដែលធ្វើឲ្យយើងនឹងមិនសូវរីកចម្រើនទេណាលោកអ្នកដែលកើតនៅឆ្នាំជូតគឺរាសីរបស់អស់លោកអ្នកឡើងខ្ពស់តដែតអញ្ចឹងការងារអ្វីអ្វីគ្រប់យ៉ាងគឺល្អណាអត់មានបញ្ហាអីទេអញ្ចឹងស្អែកបើសិនជាអាចមានអាវពណ៌ពណ៌ស្លែគឺលោកអ្នកអាចពាក់អាវពណ៌ស្លែឬពណ៌បៃតងចាស់ហ្នឹងទៅពាក់ឲ្យមានលៀបមានជ័យពាក់ឲ្យល្អគឺរលូនហើយក៏ជោគជ័យដែរអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំជូតសូម share នៅវីដេអូលោកគ្រូដាក់លេខអឺ729បាទលេខ729ណាលោកអ្នកបានលៀបបានជ័យលោកអ្នកហេងលោកអ្នកចម្រើនជោគជ័យរីកចម្រើនបន្តមកទៀតខ្ញុំសូមទស្សន៍ទាយជូនដល់កូនចៅដែលកើតនៅឆ្នាំឆ្លូវឆ្នាំឆ្លូវរាសីមធ្យមពណ៌សំណាងពណ៌លឿងលេខសំណាងគឺលេខ829បាទឆ្លូវលេខសំណាង829ណាលេខសំណាង829អញ្ចឹងកូនចៅដែលកើតឆ្នាំឆ្លូវសូម comment លេខ829បាទគឺរាសីរបស់អស់លោកអ្នកមធ្យមកិច្ចការងារលក់ដូររកស៊ីគឺស្អែកនឹងចង់ជំរាបជូនថារៀងដាច់លុយបន្តិចអីលក់មិនសូវដាច់ទេដាច់លុយឆ្នាំឆ្លូវស្អែកហ្នឹងបាទឆ្នាំឆ្លូវគឺដាច់លុយហើយអញ្ចឹងចាយលុយចាយកាក់ឲ្យចេះគិតឲ្យចេះរិះឲ្យចេះធ្វើនៅថ្ងៃស្អែកហ្នឹងគឺអឺថ្ងៃស្អែកហ្នឹងបែរថាអ្នកកើតឆ្នាំឆ្លូវគឺត្រូវដាច់លុយត្រូវស្ទះលុយត្រូវអត់លុយណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវគឺស្ទះលុយហើយដាច់លុយហើយអញ្ចឹងកូនចៅដែលដែលដែលកើតនៅឆ្នាំឆ្លូវហ្នឹងគឺសុំឲ្យមានការរិះធម្មបន្តិចទៅបាទបើមិនរិះធម្មទេដាច់លុយឯងព្រោះថ្ងៃស្អែកលេខគេថាដាច់លុយអញ្ចឹងកូនចៅដែលកើតនៅឆ្នាំឆ្លូវគឺចាយលុយចាយឲ្យរិះធម្មស្អែកហ្នឹងកុំឆុងឆុងប្រយ័ត្នអត់លុយស្អែកអត់លុយឯងបាទអញ្ចឹងសុំប្រយ័ត្នប្រយែងនៅរឿងដែលមានលុយឬអត់លុយហ្នឹងត្រូវប្រយ័ត្នណាបាទបន្ទាប់មកទៀតសូមទស្សន៍ទាយដល់រាសីដែលកើតនៅឆ្នាំខាលគឺខាលរាសីក៏មធ្យមដែរលេខសំណាង287លេខសំណាង287បាទអញ្ចឹងកូនចៅដែលកើតនៅឆ្នាំខាលសូមកូនចៅ comment លេខ287បាទហើយ share វីដេអូលោកគ្រូដាក់លេខ287លេខសំណាង287ពណ៌សំណាង287រាសីមធ្យមពណ៌សំណាងពណ៌កាហ្វេអញ្ចឹងកូនចៅដែលកើតនៅឆ្នាំខាលសូមអឺអឺសូម comment លេខ287ហើយ share វីដេអូលោកគ្រូដាក់លេខ287ណាបាទអញ្ចឹងអញ្ចឹងរាសីលោកអ្នកស្អែកមធ្យមខាលគឺកិច្ចការងាររកស៊ីកិច្ចការងារអាជីវកម្មផ្សេងផ្សេងឆ្នាំខាលអត់បារម្ភទេ គឺលោកអ្នកអាចរកស៊ីអាចធ្វើការអាចធ្វើអីដោយរលូនអាចធ្វើអីដោយធម្មតាអត់មានបញ្ហាអីដែលមករាំងស្ទះអត់មានបញ្ហាអីដែលមកពិបាកមកកើតទុកទេគឺរាសីយើងគឺថារលូនល្អសម្រាប់អ្នកកើតឆ្នាំខាលប៉ុន្តែខ្ញុំសូមជំរាបជូនដល់កូនចៅថាលោកអ្នកដែលកើតឆ្នាំខាលថ្ងៃស្អែកហ្នឹងបើសិនជាអ្នកចូលចិត្តផ្សងសំណាងបើសិនជាអ្នកចូលចិត្តចាក់ឆ្នោតចាក់កតុយលេខគឺហាមចាក់ដាច់ខាតនៅថ្ងៃស្អែកហ្នឹងណាទោះបីលេខច្បាស់ប៉ុណ្ណាក៏ដោយបាទទោះបីលេខត្រូវប៉ុណ្ណាក៏ដោយប្រកបយ៉ាងណាក៏ដោយស្អែកនេះគឺអ្នកកើតឆ្នាំខាលហាមចាក់កតុយលេខហាមផ្សងសំណាងហាមចាក់ឆ្នោតតែចាក់គឺមេស៊ីខ្ទេចថ្ងៃស្អែកហ្នឹងបាទអញ្ចឹងអ្នកកើតឆ្នាំខាលថ្ងៃស្អែកហាមចាក់ឆ្នោតហាមចាក់កតុយលេខណាអត់ឲ្យចាក់ដាច់ខាតបើចាក់អានឹងចាញ់អស់គូតខោហើយបើមិនជឿទេចាក់បើត្រូវទេខ្ញុំកោសក់ហ៊ានអះអាងចឹងហ្មងគឺសូមឲ្យកូនចៅដែលកើតនៅឆ្នាំខាលហ្នឹងបើអ្នកនិយមចាក់កតុយលេខចាក់អីគឺកុំចាក់ឲ្យសោះស្អែកហ្នឹងបាទមួយថ្ងៃហ្នឹងគឺតមទៅកុំចាក់អីណាអត់ល្អទេប៉ុន្តែបើសិនជាចង់ចាក់អាហ្នឹងគឺអស់ហើយអន្តរាយហើយគ្មានអីមកវិញទេបើមិនជឿទេអាហ្នឹងគឺចាញ់បាទមិនជឿចាញ់បើមិនជឿទេចាក់ទៅអត់បង្ខំអត់មកឲ្យយើងនឹងគឺសបាយអអីទេណាបាទគ្រាន់តែខ្ញុំជួយប្រាប់ទេបាទកុំចាក់ឆ្នោតស្អែកនឹងណាចឹងអ្នកណាដែលនៅក្នុង live ហ្នឹងកើតឆ្នាំខាលបើសិនជាលេងឆ្នោតអានឹងកុំចាក់ហើយអ្នកណាដែលមានម៉ែប្រកែកចាក់ឆ្នោតគាត់កើតឆ្នាំខាលប្រាប់គាត់ថាម៉ាមីកុំចាក់ឆ្នោតបើមានប្រពន្ធប្រកែកចាក់ឆ្នោតប្រាប់ថាអូនណាកុំចាក់ឆ្នោតគ្រូមហាជុំប្រាប់តែចាក់ដឹងខុសហើយអត់ត្រូវទេបើមិនជឿទេចាក់ចាំស្អែកចាំយប់ស្អែកចាំប្រាប់ខ្ញុំថាលោកគ្រូនិយាយត្រូវមែនគ្រូអើយឥឡូវខុសបាត់ប៉ុន្តែខ្ញុំចង់ឲ្យការពារប្រសើរជាងព្យាបាលកុំឲ្យចាញ់ឆ្នោតណាបាទអញ្ចឹងបន្តមកទៀតខ្ញុំសូមទស្សទាយជូនដល់កូនចៅដែលកំពុងតាមដានទស្សនានឹងដល់ឆ្នាំថោះបាទឆ្នាំថោះរាសីមធ្យមពណ៌សំណាងពណ៌ស្វាយលេខសំណាងលេខ339លេខសំណាងលេខ339ពណ៌សំណាងពណ៌ស្វាយអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះសូមឲ្យកូនចៅទាំងអស់ comment លេខ339 comment លេខ339ហើយ share នៅវីដេអូលោកគ្រូដាក់លេខ339ណា comment លេខ339 share វីដេអូលោកគ្រូមហាជុំដាក់លេខ339ណាបាទកិច្ចការងាររស៊ីជោគជ័យរីកចម្រើនបាទសុភមង្គលក្នុងក្រុមគ្រួសារក៏ល្អអត់មានឆ្លោះអត់មានប្រកែកហើយក៏អត់មានកើតទុកមិនសុខចិត្តអីដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះនឹងបាទប៉ុន្តែរឿងដែលត្រូវប្រយ័ត្នរឿងដែលត្រូវឲ្យកូនចៅខ្វល់ខ្វាយគឺឆ្នាំថោះនឹងខ្ញុំសូមឲ្យកូនចៅប្រយ័ត្នឈឺគឺថែរក្សាសុខភាពគឺថែរក្សាសុខភាពឲ្យបានខ្លាំងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះបើមិនថែរក្សាសុខភាពទេអានឹងគឺគ្មានអ្នកណាគេជួយយើងបានទេព្រោះសុខភាពយើងស្អែកនឹងត្រូវឈឺហើយអ្នកខ្លះកើតឆ្នាំថោះសុខភាពគឺចាប់ដើមអន់ថយពីថ្ងៃនឹងទៅហើយណាបាទអញ្ចឹងប្រយ័ត្នរឿងឈឺស្អែកនឹងណាបាទលោកអ្នកដែលកើតនៅឆ្នាំថោះនឹងប្រយ័ត្នសុខភាពឲ្យមែនតែនអញ្ចឹងប្រញាប់ comment លេខ339ហើយបួងសួងខ្លួនឯងសូមឲ្យលេខសំណាងនេះជួយយឹតយោងឲ្យយើងកុំឈឺហើយថែរក្សាសុខភាពផងកុំឲ្យឈឺកុំឲ្យគ្រុនកុំឲ្យកើតទុកតោមនិញអីទៀតណាចឹងជូនពរឲ្យសំណាងល្អជូនពរឲ្យជោគជ័យជូនពរឲ្យរីកចម្រើនណាបាទបន្ទាប់មកទៀតសូមទួទាយជូនដល់កូនចៅដែលកើតនៅឆ្នាំរោងបាទឆ្នាំរោងរាសីរបស់អស់លោកអ្នកគឺឡើងខ្ពស់ត្រដែត បាទឡើងខ្ពស់តដែតឆ្នាំរោងរាសីឡើងខ្ពស់តដែតលេខសំណាងលេខ693ពណ៌សំណាងពណ៌ទឹកមាសអញ្ចឹងកូនចៅដែលកើតនៅឆ្នាំរោងគឺសូមឲ្យលោកអ្នកខមមិននៅលេខសំណាងគឺលេខ693ពណ៌សំណាងគឺពណ៌ទឹកមាសខមមិនលេខ693ហើយ share វីដេអូលោកគ្រូមហាជុំដាក់លេខ693កិច្ចការងារលក់ដូររកស៊ីនៅថ្ងៃស្អែកនេះគឺល្អណាបាទល្អជោគជ័យរីកចម្រើនណាដាក់ចុះដោះឡើងរកស៊ីមានបានតិចតិជុំសុខដុមរមនាជោគជ័យហេងធ្វើអីក៏កាក់កបធ្វើអីក៏សំប្រកបធ្វើអីក៏រលូនដែរអត់មានបញ្ហាអីដែលធ្វើឲ្យយើងប្របាក់ចិត្តមិនមិនអឺមិនព្រួយប្របាក់ចិត្តគិតច្រើនទេមិនខ្វល់ទេអញ្ចឹងស្អែកនឹងលោកអ្នកដែលកើតនៅឆ្នាំអឺឆ្នាំរោងនឹងគឺល្អអត់អីទេណាបាទមានលៀបមានជ័យសុខសប្បាយសំណាងល្អជោគជ័យធ្វើអីក៏ហេងធ្វើអីក៏រលូនណាអត់មានអីទេអញ្ចឹងស្អែកកូនចៅកើតឆ្នាំរោងរកអាវពណ៌ទឹកមាសពាក់រកអាវពណ៌ទឹកមាសពាក់ណាបាទបានអាវពណ៌មាសពាក់គឺល្អមែនតើឆ្នាំរោងបាទអញ្ចឹងអ្នកកើតឆ្នាំរោងខមមិនលេខសំណាងគឺ693ទៅរាសីយើងឡើងខ្ពស់អត់អីទេបន្ទាប់មកទៀតខ្ញុំសូមទស្សទាយជូនដល់កូនចៅដែលកើតនៅឆ្នាំម្សាញ់កូនចៅដែលកើតនៅឆ្នាំម្សាញ់ណាកូនចៅកើតឆ្នាំម្សាញ់រាសីមធ្យមបាទលេខសំណាងគឺលេខ195ពណ៌សំណាងពណ៌ស៊ីជម្ពូបងប្អូនស្គាល់ហើយពណ៌ស៊ីជម្ពូគេតែងតែនិយាយថាបេះដូងស៊ីជម្ពូឬមួយក៏ពណ៌ស៊ីជម្ពូបាទអញ្ចឹងបងប្អូនដែលកំពុងតាមដានទស្សនានឹងរាសីរបស់អស់លោកអ្នកគឺឆ្នាំរោងឆ្នាំម្សាញ់គឺលេខមធ្យមពណ៌សំណាងគឺពណ៌ស៊ីជម្ពូបាទពណ៌ស៊ីជម្ពូណាចឹងកូនចៅដែលកំពុងតាមដានទស្សនាការ live របស់លោកគ្រូនឹងគឺសុំឲ្យ comment លេខសំណាង195ចឹងឆ្នាំម្សាញ់រាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺអត់អីទេបាទការងារលក់ដូរអាជីវកម្មរឿងស្នេហាអីគឺល្អប៉ុន្តែឆ្នាំម្សាញ់គឺហាមមួយរឿងហាមមួយរឿងគឺហាមកុំដើរឆ្ងាយស្អែកហ្នឹងបាទបើមានកម្រងដើរទៅទីចិត្តទីឆ្ងាយអីគួរតែផ្អាកសិនកុំដើរល្អជាងកុំដើរល្អជាងណានៅផ្ទះទៅបាទនៅផ្ទះទៅល្អជាងដើរកាលណាដែលដើរអានឹងប្រយ័ត្នមានគ្រោះថ្នាក់ប្រាប់ចឹងហ្មងបាទហើយបើស្អែកត្រូវដើរអានឹងត្រូវប្រយ័ត្នប្រយ័ត្នឲ្យមែនតែនប៉ុន្តែបើមិនមិនមិនមានកម្រងទេគួរតែនៅផ្ទះទៅបាទនៅផ្ទះទៅណាកុំដើរឆ្ងាយពេកកុំដើរច្រើនពេកវាមិនល្អទេសម្រាប់កូនចៅដែលកើតនៅឆ្នាំម្សាញ់ស្អែកគឺកុំឲ្យដើរណាបើចង់ដើរអានឹងមិនដឹងធ្វើម៉េចទេប៉ុន្តែប្រយ័ត្នប៉ុន្តែបើមិនចង់ដើរទេអានឹងកុំដើរអីណាវាអត់ល្អទេកុំដើរអីណាបាទកុំដើរអីចឹងស្អែកហ្នឹងខ្ញុំសុំមិនឲ្យកូនចៅដើរទេនៅផ្ទះទៅគឺគួរតែនៅផ្ទះទៅកុំដើរហិចហើទៅណាពីព្រោះថាវាអត់ល្អគឺមិនចង់ឲ្យដើរហើយបើមិនជឿទេក៏អញ្ជើញដើរទៅខ្ញុំមិនថាទេប៉ុន្តែលេខគេមិនថាឲ្យគេមិនឲ្យដើរណាចឹងកុំដើរអីណាបាទបន្ទាប់មកទៀតគឺសុំទាយដល់ឆ្នាំមមីឆ្នាំមមីលេខសំណាង942រាសីមធ្យមបាទរាសីមធ្យមឆ្នាំមមីលេខសំណាង942បាទចឹងអ្នកកើតឆ្នាំមមីសូមខមមិនលេខ942ហើយ share វីដេអូលោកគ្រូដាក់លេខ942ឆ្នាំមមីពណ៌សំណាងគឺពណ៌ឈាមជ្រូកបាទពណ៌ឈាមជ្រូកគេហៅពណ៌ក្រហមដិតណា បាទពណ៌សំណាងពណ៌ឈាមជ្រូករាសីមធ្យមលោកអ្នកដែលកើតឆ្នាំមមីបាទលោកអ្នកដែលកើតឆ្នាំមមីថ្ងៃស្អែកទប់ចិត្តទប់អារម្មណ៍ទប់ចិត្តទប់អារម្មណ៍ធ្វើចិត្តឲ្យធ្ងន់បាទកុំឲ្យឆ្លោះគ្នាជាមួយប្រពន្ធកុំឲ្យឆ្លោះគ្នាជាមួយប្តីព្រោះស្អែកនឹងគេថាលេខត្រូវឆ្លោះគ្នាឆ្លោះគ្នាដោយសាររឿងអត់ប្រយោជន៍បាទឆ្លោះគ្នាប្តីប្រពន្ធណាស្អែកហ្នឹងមិនមែនឆ្លោះគ្នាជាមួយអ្នកដតីទេគឺលេខគេថាឆ្លោះគ្នាជាមួយប្តីប្រពន្ធហ្មងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមមីអញ្ចឹងលោកអ្នកកើតឆ្នាំមមីត្រូវប្រយ័ត្នប្រយែងកុំឲ្យឆ្លោះគ្នាណាបើប្តីថាប្រពន្ធឲ្យអត់បើប្តីសកត់យើងកុំរើបុរាណពេលដែលការគេបដៅគេថាយើងជាប្តីយើងជាប្រពន្ធយើងត្រូវអត់ណាបើប្តីបើប្រពន្ធបើប្តីខឹងប្រពន្ធឲ្យអត់បើប្តីសកត់ប្រពន្ធកុំរើណាអាហ្នឹងសម្លឆ្ងាញ់ដោយសារគ្រឿងគ្រួសាររុងរឿងដោយសារភរិយាចឹងបើសិនជាប្តីអាក្រក់ហើយខូចហើយប្រពន្ធជេរបចោលទៀតអានឹងគ្រួសារអត់សុភមង្គលទេត្រូវឆ្លោះគ្នាប៉ុន្តែបើប្តីមិនល្អហើយប្រពន្ធល្អចេះលួងចេះលោមចេះនាងចេះអ្នកចេះថ្នមចេះថ្នាក់អានឹងគឺអត់អីទេគឺស្រឡាញ់គ្រួសារមានសុភមង្គលហើយប៉ុន្តែបើប្តីអាក្រក់ហើយប្រពន្ធអាក្រក់ទៀតអានឹងទៅឯណាចឹងបុរាណលោកថាសម្លឆ្ងាញ់ដោយសារគ្រឿងគ្រួសាររុងរឿងដោយសារភរិយាចឹងភរិយាហ្នឹងត្រូវចេះរៀបចំក្រុមគ្រួសារឲ្យល្អឲ្យសប្បាយចិត្តឲ្យរីករាយឲ្យរលូនឲ្យជោគជ័យចឹងទៅណាបាទតាឥឡូវនេះយើងបន្តណាមិញនេះខ្ញុំទស្សទាយដល់ឆ្នាំមមែបាទមមែឥឡូវដល់លេខសំណាង612មមែបាទរាសីខ្ពស់តដែតបាទឆ្នាំមមែរាសីឡើងខ្ពស់តដែតលេខសំណាង612បាទពណ៌សំណាងអ្នកកើតឆ្នាំមមែពណ៌សំណាងអ្នកកើតឆ្នាំមមែគេពណ៌ស្លាទុំរាសីឡើងខ្ពស់តដែតពណ៌សំណាងពណ៌ស្លាទុំណាឆ្នាំមមែណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមែនៅថ្ងៃស្អែកនេះសូមលោកអ្នកបើចង់បានលៀបបានជ័យបានហេងលោកអ្នកខមមិនលេខ612ហើយ share វីដេអូលោកគ្រូមហាជុំដាក់លេខ612បាទកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មផ្សេងផ្សេងរបស់អស់លោកអ្នកដែលកើតឆ្នាំមមែគឺល្អណាស់បាទរីកចម្រើនហើយក៏ជោគជ័យហើយក៏រីករាយអត់មានបញ្ហាណាមួយដែលរាំងស្ទះអត់មានបញ្ហាណាមួយដែលធ្វើឲ្យយើងលំបាកយើងកើតទុក្ខឬមួយយើងយ៉ាងម៉េចទេអ្នកកើតឆ្នាំមមែគឺរលូនគឺជោគជ័យគឺល្អណាចម្រើនរុងរឿងហើយរីកចម្រើនថ្ងៃស្អែកហ្នឹងអត់មានបញ្ហាអីទេចង់លក់ក៏លក់ដាច់ចង់ធ្វើអីក៏បានដែរស្អែកហ្នឹងតាមិននិយាយឲ្យតែរាសីឡើងល្អហើយអត់មានឧបសគ្គអីកើតឡើងទេឆ្នាំមមែបាទគឺល្អហើយក៏ជោគជ័យហើយក៏រីកចម្រើនហើយក៏ល្អដែរអញ្ចឹងឆ្នាំមមែស្អែក everything is okay ណាល្អគ្រប់យ៉ាងណាកូនណាបាទអញ្ចឹងសូមជូនពរឲ្យកូនសុខសប្បាយឲ្យកូនជោគជ័យឲ្យកូនរីកចម្រើនស្អែករកអាវពណ៌ស្លាទុំពាក់បាទស្អែករកពណ៌អាវពណ៌ស្លាទុំពាក់ណាហេងហេងស្អែកបាទបន្ទាប់មកទៀតគឺដល់រាសីឆ្នាំវោកឆ្នាំវោករាសីរបស់អស់លោកអ្នកថ្ងៃស្អែកនេះខ្ពស់តដែតដូចគ្នាបាទលេខសំណាងលោកអ្នកដែលកើតឆ្នាំវោក764បាទលេខសំណាង764 764លេខសំណាង764អ្នកកើតឆ្នាំវោកសូមខមមិនលេខ764 share វីដេអូលោកគ្រូដាក់លេខ764ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំវោកពណ៌ប្រផេះបាទរាសីខ្ពើដាក់ស្រអួខ្ពស់អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំវោកគឺរាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតបាទលេខសំណាង764ពណ៌សំណាងពណ៌ប្រផេះឆ្នាំវោករាសីឡើងខ្ពស់ត្រដែតកិច្ចការងាររកស៊ី បាទចម្រើនជោគជ័យរុងរឿងហេងធ្វើអីក៏កាក់កបធ្វើអីក៏ចម្រើនរុងរឿងធ្វើអីក៏ល្អដែរអត់មានបញ្ហាអីដែលរាំងស្ទះអត់មានបញ្ហាអីដែលមិនល្អទេសម្រាប់លោកអ្នកដែលកើតនៅឆ្នាំវកល្អណាស់ស្អែកអញ្ចឹងបើចង់ល្អឆ្នាំវក comment លេខ764 share វីដេអូលោកគ្រូដាក់លេខ764ប្រម៉ែធរណីបើដាក់មួយគ្រូបាត់ជាយក៏ដាក់បានដែរអត់អីទេណាបាទចឹងសូមជូនពរឲ្យកូនចៅដែលកើតនៅឆ្នាំវកនឹងចម្រើនជោគជ័យរីកចម្រើនបន្ទាប់មកចូលដល់ឆ្នាំរកាគឺ108លេខសំណាងលេខសំណាង108ពណ៌សំណាងសម្រាប់កូនចៅដែលកើតនៅឆ្នាំរកាគឺពណ៌ខៀវបាទរាសីស្អែកក៏ខ្ពស់ដែរនេះខ្ពស់ជាប់គ្នាហ្មងណា3ឆ្នាំនឹងរាសីខ្ពស់ជាប់គ្នាហ្មងទាំងមម៉ែទាំងវើកទាំងរកាគឺ3ឆ្នាំនឹងរាសីជាប់គ្នាតែម្ដងគឺឡើងខ្ពស់តដែកអញ្ចឹងកូនប្រុសស្រីដែលកើតឆ្នាំវើកសូម comment លេខ108ហើយ share វីដេអូលោកគ្រូដាក់លេខ108ពណ៌សំណាងគឺពណ៌ខៀវណាពណ៌សំណាងគឺពណ៌ខៀវណាកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មអីគឺរលូនអត់មានអីដែលមករាំងស្ទះអត់មានអីដែលពិបាកកើតទុកមិនសុខចិត្តអីទេសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរកាហ្នឹងបាទរកាលេខសំណាង108ណាអញ្ចឹងអ្នកណាកើតឆ្នាំរកាគឺ comment លេខ108ទៅល្អជោគជ័យរីកចម្រើនពាក់អាវពណ៌ខៀវណាសាវទីកៅហុលកូននៅអាមេរិកទៅមិនឃើញនឹកកូនដែរនេះឥឡូវចេញមកហើយណាកូនណាបាទជូនពរកូនចៅសុខចម្រើនណារលូនជោគជ័យបាទឆ្នាំចចូលដល់ឆ្នាំចលេខសំណាងគឺលេខ281បាទឆ្នាំច281ពណ៌សំណាងសម្រាប់លោកអ្នកឆ្នាំចពណ៌កោគីឬពណ៌អាចសេះបាទរាសីមធ្យមរាសីមធ្យមលេខសំណាងគឺលេខ281ពណ៌សំណាងពណ៌កោគីអញ្ចឹងលោកអ្នកដែលកើតឆ្នាំចសូម comment លេខសំណាងគឺលេខ281ហើយកុំភ្លេច share វីដេអូលោកគ្រូដាក់លេខ281ហើយពណ៌សំណាងគឺពណ៌កោគីណាបងប្អូនណាពណ៌កោគីបាទពណ៌កោគីលេខសំណាង281រាសីមធ្យមបាទថ្ងៃស្អែកនេះឆ្នាំចការងារលក់ដូររកស៊ីល្អជោគជ័យប៉ុន្តែណាអាប៉ុន្តែហ្នឹងគឺត្រូវប្រយ័ត្នឲ្យតែមានប៉ុន្តែគឺប្រយ័ត្នហើយប្រយ័ត្នកុំឈឺឆ្អាលរឿងគេប្រយ័ត្នកុំឈឺឆ្អាលរឿងគេណាស្អែកហ្នឹងកុំយកជាប់ភ្នៅមកត្បៀតឃ្លៀកសូមធ្វើមនុស្សអាក្រក់មួយថ្ងៃទៅបាទសូមធ្វើមនុស្សអាក្រក់មួយថ្ងៃទៅកុំឈឺឆ្អាលរឿងគេកុំខ្វល់រឿងគេប្រយ័ត្នមុំទុកដល់ខ្លួនណាអ្នកកើតឆ្នាំចហ្នឹងថ្ងៃស្អែកហ្នឹងគឺត្រូវប្រយ័ត្នរឿងហ្នឹងណាកូនណាបាទប្រយ័ត្នប្រយ័ត្នបាទប្រយ័ត្នចឹងត្រូវប្រយ័ត្នណាស្អែកហ្នឹងណាឆ្នាំចហ្នឹងណាបាទប្រយ័ត្នអើយតែឥឡូវយើងចូលដល់ឆ្នាំកុលណាចក្តាប់ចាប់ចាបលោកគ្រូអេចឹងហ៎ខ្លាចចាប់ត្រូវផ្សេងផ្សេងលោកគ្រូតើបានហើយកុំនិយាយទៅបវកកូនចៅណាកលាស់មកចឹងទៅអាក្រក់បាត់តើឥឡូវឆ្នាំកុលលេខសំណាង375ពណ៌សំណាងពណ៌បៃតងបាទបៃតងខ្ចីពណ៌ត្រួយចេកណារាសីមធ្យមខ្ញុំគ្រូមហាជុំខ្ញុំនិយាយត្រង់ខ្ញុំចូលចិត្តពណ៌បៃតងបាទខ្ញុំចូលចិត្តពណ៌ខោអាវខ្ញុំគឺពណ៌ស្រស់ស្រស់គឺមានពណ៌បៃតងមានពណ៌ផ្កាឈូកមានពណ៌ក្រហម មានពណ៌ខៀវមានពណ៌ខ្មៅកូនសិស្សគេថាគ្រូមហាជុំពាក់អាវស្រស់ស្រស់ខ្ញុំស្រឡាញ់ស្រស់ស្រស់ហ្មងជីវិតខ្ញុំមិនដឹងមិនស្រឡាញ់តែខោអាវពណ៌ស្រស់ស្រស់អ្នកណាគេថាមិនថាទៅប៉ុន្តែស្រឡាញ់ពណ៌ស្រស់ហ្មងបាទស្រឡាញ់តែពណ៌ស្រស់ស្រស់ទេអត់ស្រស់គឺមិនស្រឡាញ់តោះឥឡូវចូលមកទៀតលោកអ្នកដែលកើតឆ្នាំកុលលេខសំណាង375ពណ៌សំណាងពណ៌បៃតងខ្ចីហើយរាសីមធ្យមឆ្នាំកុលស្អែកហ្នឹងគឺរាសីល្អដែរល្អដែរណាមិនល្អខ្លាំងទេគឺល្អដែរបាទប៉ុន្តែប៉ុន្តែលោកអ្នកកើតឆ្នាំចហ្នឹងកុំអាលគិតឥឡូវ comment លេខសំណាងសិនគឺលេខ375បាទអ្នកកើតឆ្នាំចកុំអាលគិតណា comment លេខ375សិនហើយ share វីដេអូលោកគ្រូមួយផងណា share ម្នាក់មួយយកហេងទៅដាក់លេខ375ហើយពណ៌សំណាងស្អែកពាក់អាវបៃតងខ្ចីបៃតងចាស់អត់ឲ្យពាក់ពាក់បៃតងខ្ចីណាបាទអឺរាសីមធ្យមថ្ងៃស្អែកហ្នឹងឆ្នាំចប្រយ័ត្នកុំគេហៅប្រយ័ត្នគេលួចបន្លំប្រយ័ត្នគេលួចបន្លំណាតាមចបើអ្នកលក់ដូរអីប្រយ័ត្នភ្ញៀវមកបន្លំទិញអីវ៉ាន់ហើយគេអត់ឲ្យលុយគេទៅបាត់ប្រយ័ត្នគេលួចរបស់លួចទ្រព្យអីស្អែកហ្នឹងអ្នកកើតឆ្នាំកុលហ្នឹងណាបាទប្រយ័ត្នប្រយ័ត្នគេលួចរបស់ប្រយ័ត្នគេលួចទ្រព្យប្រយ័ត្នគេលួចស្អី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 ហ្នឹងណាបាទចឹងលោកអ្នកកើតឆ្នាំកុលហ្នឹងត្រូវប្រយងប្រយ័ត្នស្អែកអាអាអាខ្លាឃ្មុំក្រហមតាក្រហមទិញគោអីហ្នឹងគឺប្រយ័ត្នប្រយ័ត្នអង្គុយលក់ដូរអីទៅគេមកបន្លែបន្លំអីអីអីទៅសើយណាខាតផលប្រយោជន៍អញ្ចឹងកូនកូនត្រូវតែអឺប្រយ័ត្នហើយប្រយ័ត្នឲ្យមែនតែនបាទកុំឲ្យគេលួចបន្លំកុំឲ្យគេធ្វើបាបយើងប្រយ័ត្នរឿងហ្នឹងណាបាទអឺសៅវទីគាត់ថាលោកគ្រូ you must have been tired, please get some rest. អូយដឹងចិត្តលោកគ្រូទៀតថាយមែនតើឥឡូវថាយឯនេះកូនឯងគិតមើលមកយប់គេងម៉ោង10ចឹង live ឥឡូវរៀងអស់កម្លាំងណាហើយទៅដេកទៅ live ចប់មិនទាន់បានដេកទេធ្វើនេះធ្វើនោះហ្មងបានគេង2 10 4កន្លះ4ហ្នឹងគឺភ្ញាក់បាទ4កន្លះ4ហ្នឹងគឺភ្ញាក់ហើយ4ហ្នឹងគឺភ្ញាក់ហើយប៉ុន្តែមិនទាន់ងើបទេនៅសងំតលតែ4កន្លះមើលម៉ោង4កន្លះបានងើបងើបយកងើបទៅគឺធ្វើនេះធ្វើនោះទៅសូត្រធររៀនធររៀនអាយអញ្ចឹងទៅសងំអញ្ចឹងទៅដល់5កន្លះបានហាត់ប្រាណបាទចឹងតាឥឡូវនេះយើងតដល់លោកអ្នកដែលកើតឆ្នាំកុលណាកូនចៅណាបាទឆ្នាំកុលគឺលេខសំណាង375ពណ៌សំណាងពណ៌បៃតងខ្ចីរាសីមធ្យមស្អែកនឹងប្រយ័ត្នគេលួចបន្លំប្រយ័ត្នគេអឺបន្លែបន្លំណាខាតដើមខាតចុងវើយមួយថ្ងៃលក់បានតែ20000ផងចំណេញ5000បើគេលួចអស់ទៅបានអីចំណេញចឹងគឺត្រូវប្រយ័ត្នប្រយែងរឿងនឹងបន្តិចណាកូនចៅណាបាទចឹងអរគុណណាស់កូនចៅអ្នកកើតឆ្នាំទាំង2 10ហ្នឹងបាទជូនពរសុខសប្បាយសំណាងល្អហើយកូនចៅដែលដែលកំពុងតែមើលហ្នឹងកូន Kelvin បាទជូនពរប្រុសស្អាតសុខសប្បាយកូនឃើញតែ profile ទូចទូចស្អាតហើយណាកូនសាវុទីកៅហុលគាត់ថាគាត់បារម្ភអំពីលោកគ្រូណាស់អូយអរគុណណាស់កូនចៅដែលបានបារម្ភពីលោកគ្រូបាទសុខជាតាសុជាតាជំរាបសួរលោកគ្រូស្រេងអិតណាអីស្រេងអិតកាលណាបានយកនំប៉ោងយកឲ្យមកផ្ញើស្រេងអិតបាទកូនសួនសមេតកូនសមាត MD ពុយកូនរវាងជាងពីដាមអូមានអ្នកជាងពីដាមទៀតណាបាទកូនសុភាពវោក32មួយម៉ែ33មិនដែរមួយម៉ែនឹងវោកនឹងមានស្អីឆ្លោះតែគ្នានឹងឆ្លោះតែគ្នានឹងសូវត្រូវគ្នាទេប្តីប្រពន្ធនោះបាទជូត28ច42ល្អអត់លោកគ្រូចចងជូតនឹងហើយអញហើយ ណាយល់ល្អកុំកុំឆ្លោះគ្នាពេកអាចងជូតនឹងលេខប៉ះសិតតែឆ្លោះគ្នាដល់ពេលថាទៅកូនសិស្សគេថាគ្រូឲ្យឆ្លោះតែគ្នាទាយណាក៏ថាឆ្លោះតែគ្នាអើបើលេខវាឆ្លោះតែគ្នាធ្វើម៉េចដែរកូនលីលីកាយក៏ថាលោកគ្រូមួយម៉ែ44ទៅតែបាត់ការងារម្សិលមិញតែខ្ញុំទទួលបានការងារល្អប្រាក់ខែច្រើនទេការងារក្រោយនឹងអត់អីទេណាកូនណាមានសង្ឃឹមកូនសម្លាញ់អត់អីទេកុំភ័យកុំព្រួយច្រើនពេកណាអ្វីដែលគួរកើតវាកើតអ្វីដែលមិនកើតគឺវាមិនកើតកូនទៅតាមដំណើរហ្នឹងទៅបាទរឿងដេញខែឆ្នាំរឿងគូសកលគឺវាសំខាន់ណាបងប្អូនវាសំខាន់ណាចឹងបងប្អូនកូនក្មួយដែលគាត់ចង់រៀបមង្គលការទុកដាក់កូនចៅចាំបាច់ត្រូវតែទៅរកគ្រូមកដេញពលាដេញខែដេញឆ្នាំមើលបាទចឹងណាហើយបើយើងគ្រូពីដើមគឺតែល្អល្អអាក្រក់អាក្រក់ឲ្យយើងទាយតាមជើងលេខវាមានអ្នកបុគ្គលខ្ញុំមិនមែននិយាយលោកគ្រូអ្នកគ្រូទាំងអស់ទេខ្ញុំនិយាយបុគ្គលបុគ្គលបោកប្រាស់មួយចំនួនខ្ញុំនិយាយបុគ្គលបោកប្រាស់មួយចំនួនឧបមាថាខែឆ្នាំយើងល្អខែឆ្នាំយើងមិនអីទេកូនចៅអាចផ្សំផ្គុំរស់នៅជាមួយគ្នាទៅគឺល្អណាឧទាហរណ៍ថាឆ្នាំវកបាទស្រីឆ្នាំវកយកប្តីឆ្នាំមមីអាហ្នឹងល្អណាស់ស្រីឆ្នាំវកយកប្តីឆ្នាំមមីទៅល្អណាស់ប៉ុន្តែអ្នកខ្លះគាត់ទៅរកគ្រូមើលគ្រូគ្រូបើគ្រូគេចេះគេដឹងគេថាវកនិងមមីនឹងល្អប៉ុន្តែបើគ្រូបោកគ្រូមួយចំនួនបុគ្គលមួយចំនួនកុំនិយាយគ្រូវាប៉ះពាល់បុគ្គលមួយចំនួនដែលបោកគឺគាត់ថាវកនិងមមីនឹងអត់ល្អវកនិងមមីនឹងមិនល្អទេអញ្ចឹងអញ្ចឹងបើសិនជាចង់ឲ្យល្អគេថាវកនិងមមីនឹងអត់ល្អទេយកគ្នាគឺគឺមិនគឺប្រត់រស់ប្រត់ស្លាប់គេហាមដាច់ខាតនេះគេថាឆ្នាំវោកឆ្នាំមមីបើចង់យកគ្នាជាគូសកលគឺយកគ្នាអត់បានទេគឺនឹងប្រត់រស់ហើយនឹងប្រត់ស្លាប់បើមិនប្រត់រស់ប្រត់ស្លាប់និយាយចឹងគ្រូគាត់និយាយចឹងហើយបើសិនជាប៉ុន្តែមានលក្ខខណ្ឌមួយទៀតបាទមានលក្ខខណ្ឌមួយទៀតខ្ញុំអាន comment មួយកូនច័ន្ទឌីធីរ៉ាលោកគ្រូកូនយកឈុត130,000មកប្រើបានមួយថ្ងៃបានមួយបានមួយមកទិញវិញហើយស័ក្តិសិទ្ធិណាស់បាទកូនកូនច័ន្ទឌីធីរ៉ាគាត់ថាគាត់ជាវឈុតយន់130,000របស់ខ្ញុំទៅបាទដល់ពេលជាវយកទៅគាត់បាត់មួយយូរឥឡូវមួយគាត់បានមកវិញហើយបាទអញ្ចឹងខ្ញុំប្រាប់ថារបស់ដែលខ្ញុំបានបានជំរាបគឺថាគឺសិតតែល្អហើយបានខ្ញុំឲ្យប្រើបើមិនល្អខ្ញុំអត់ឲ្យប្រើទេអញ្ចឹងខ្ញុំសូមអាន comment ប៉ុណ្ណឹងខ្ញុំសូមជំរាបថាវោកនិងមមីល្អណាស់ណាមនុស្សប្រុសឆ្នាំមមីយកប្រពន្ធឆ្នាំវោកគឺល្អណាស់ស្រឡាញ់គ្នាហើយក៏រៀបការជាមួយគ្នាហើយក៏ជោគជ័យជាមួយគ្នារីកចម្រើនជាមួយគ្នាណាបាទអញ្ចឹងល្អប៉ុន្តែគ្រូបុគ្គលមួយចំនួនខ្ញុំអត់ប្រើគ្រូទេសុំទោសណាបុគ្គលមួយចំនួនដែលគេល្ងិតល្ងងគេទៅពឹងពាក់ខ្លួនគេថាលោកគ្រូខ្ញុំសុំឲ្យមើលលោកអ្នកគ្រូខ្ញុំសុំឲ្យមើលប្តីប្រពន្ធខ្ញុំវោកនឹងមមីនឹងកូនខ្ញុំវាស្រឡាញ់គ្នាតែអាចផ្សំផ្គុំយកគ្នាជាប្តីប្រពន្ធបានទេអត់ដឹងគ្រូឈួតគ្រូត្មាំងត្មោកថាម៉េចអត់ថាវោកនឹងមមីនឹងយកគ្នាអត់បានត្រូវតែប្រត់រស់ណាបើមិនទាន់បានកូនមួយប្រត់រស់បើមិនទាន់បានបើបានកូនហើយប្រត់ងាប់ប្រត់ស្លាប់ចេះបើបានកូនមួយបើមិនទាន់បានអានឹងប្រត់រស់បានន័យថាវាអាចលែងគ្នាប៉ុន្តែបើយកគ្នាបានកូនមួយអានឹងប្រត់ស្លាប់ចេះគេថាអញ្ចឹងណាប្រត់ស្លាប់ប្រត់ស្លាប់ហើយនឹងប្រត់រស់គ្រូគេប្រាប់ចឹងចឹងខែឆ្នាំ2ហ្នឹងយកគ្នាអត់បានទេកាលណាតែវោកនឹងមមីយកគ្នាអាហ្នឹងវាត្រូវព្រាត់ស្លាប់ហើយនឹងព្រាត់រស់បើយកគ្នាបើព្រាត់មុនមានកូនអាហ្នឹងព្រាត់រស់ហើយបើជ្រុលជាមានកូនមួយហើយអាហ្នឹងព្រាត់ស្លាប់ថាអញ្ចឹង ដល់ពេលអញ្ចឹងគេមានល្បិចគេទៀតអាគ្រូនឹងគេមានល្បិចគេមួយទៀតបុគ្គលនឹងគេមានល្បិចគេមួយទៀតគេថាប៉ុន្តែអាចយកគ្នាបានអាចយកគ្នាបានបើសិនជាធ្វើកិច្ចធ្វើកិច្ចធ្វើកិច្ចអានឹងយកបានវោកនឹងមមីនឹងបើយកគ្នាព្រាត់រស់បើមិនទាន់មានកូនព្រាត់រស់បើមានកូនព្រាត់ស្លាប់ប៉ុន្តែបើសិនជាជាចង់ឲ្យយកគ្នាបានរស់ស៊ីមាននឹងតធ្វើកិច្ចតធ្វើកិច្ចធ្វើកិច្ចម្ដងគេយកកិច្ចទូចយក2លានកិច្ចទូចយក2លានកិច្ចធំយក3លានកិច្ចទូចយក2លានកិច្ចធំយក3លានអញ្ចឹងហើយបើសិនជាទៅរកគ្រូណាថាខែឆ្នាំមិនល្អត្រូវព្រាត់រស់ត្រូវព្រាត់ងាប់ហើយទាធ្វើកិច្ចយក2លានយក3លាននឹងកុំជឿសិតពួកបោកនិយាយចឹងហ្មងកុំជឿសិតតែគ្រូសិតតែពួកបោកពួកបោកបើលេខមិនល្អហើយគឺមិនល្អហើយមិនអាចយកគ្នាបានទេបើលេខអាក្រក់គឺអាក្រក់ហើយអត់អាចយកគ្នាបានទេគ្មានទៅណាធ្វើកិច្ចមកឲ្យមានគ្មានធ្វើកិច្ចទៅឲ្យល្អទេបើអ្នកឯងខ្លាំងចង់អ្នកឯងធ្វើកិច្ចឲ្យខ្លួនឯងឡើងទៅជាមហាសេដ្ឋីទៅបើអ្នកឯងខ្លាំងអញ្ចឹងអ្នកឯងមិនធ្វើកិច្ចខ្លួនឯងឲ្យឡើងទៅជាអ្នកមានលុយរាប់ចូលមកបោកសុទ្ធអានឹងបំភ័យគេបំភ័យគេឲ្យគេភ័យឲ្យគេកើតទុកឲ្យគេភ័យគេខ្លាចធ្វើកិច្ចទៅកិច្ចធំអស់ពីកិច្ចទូច2លានកិច្ចធំអស់3លានវាមានអាកិច្ចទូចកិច្ចធំនឹងទៀតដល់ពេលលឺអាកិច្ចទូចកិច្ចធំអញ្ចឹងទៅខ្ញុំវាសោចហើយដល់ពេលកូនសិស្សហ្នឹងវាគាត់មិនដឹងធ្វើម៉េចគាត់មកសួរខ្ញុំបញ្ជាក់ម្ដងទៀតគាត់ថាលោកគ្រូខ្ញុំទៅអូគេគេថាយកគ្នាមិនបានដំបូងគាត់អត់និយាយទេគាត់គ្រាន់តែសួរខ្ញុំថាលោកគ្រូខ្ញុំចង់ដេញដេញខែឆ្នាំកូនឆ្នាំកូនប្រុសឆ្នាំមមីកូនស្រីឆ្នាំវោកតើយកគ្នាបានទេអត់ហើយដល់ពេលខ្ញុំថាខ្ញុំក៏ចាប់ដើមរាប់ដៃរាប់ជើងខ្ញុំនិយាយត្រង់រឿងខែឆ្នាំខ្ញុំមិនបាច់ទៅរាប់អីច្រើនទេព្រោះខ្ញុំធ្វើគ្រូទាយមក20ឆ្នាំជាងហើយដល់ពេលអញ្ចឹងខ្ញុំដឹងឯងគ្រាន់តែលឺមកខ្ញុំ reflect ខ្ញុំដឹងបាត់ខ្ញុំថាមមីនឹងវោកឆ្នាំប្រុសមមីឆ្នាំស្រីវោកល្អណាស់រកស៊ីមានប៉ុន្តែគ្រាន់តែថាប្រុសឆ្នាំមមីយកប្រពន្ធស្រីឆ្នាំវោកស្រីឆ្នាំវោករកស៊ីដឹកមុខប្តីប្រុសឆ្នាំមមីគឺអត់សូវចំណាប់គឺប្រពន្ធរកស៊ីដឹកមុខខ្ញុំបានប្រាប់ចឹងចឹងគេថាទេលោកគ្រូខ្ញុំជំរាបលោកគ្រូត្រង់ហ្មងខ្ញុំទៅរកគ្រូគេមួយទៀតគេថាមមីហើយនឹងវោកយកគ្នាអត់បានទេយកគ្នាទៅព្រាត់រស់បំតាន់មានកូនប៉ុន្តែបើយកទៅជ្រុលមានកូនមួយកូនពីរអានឹងត្រូវព្រាត់ងាប់ខ្ញុំថាអាណាក៏ព្រាត់ងាប់ដែរព្រោះមនុស្សយើងវាជៀសពីងាប់រួចអីគ្រាន់វាយូរឆាប់យកគ្នាដូចជីតាខ្ញុំក៏គាត់ជាមួយយាយខ្ញុំព្រាត់ស្លាប់ដែរដោយសារគាត់ចាស់ទៅគាត់ស្លាប់ចោលយាយខ្ញុំអានឹងគាត់ត្រូវព្រាត់ស្លាប់ខ្ញុំប្រាប់ចឹងណាប៉ុន្តែន័យដែលគេចង់បានគេថាបានកូនមួយទៅវាងាប់វាអាយុខ្លីប៉ុន្តែគេមានវិធីសាស្ត្រជួយគេឲ្យធ្វើកិច្ចធ្វើកិច្ចកិច្ចមួយយក2លានអានឹងកិច្ចទូចហើយបើកិច្ចធំនោះយក3លានអញ្ចឹងកិច្ចគេនឹងហើយធ្វើកិច្ចកិច្ចយកលុយមិនកិច្ចអត់លុយណាហើយអញ្ចឹងបើបើសិនជាខែឆ្នាំមិនល្អគឺវាមិនល្អហើយបើខែឆ្នាំអាក្រក់គឺវាអាក្រក់ហើយវាគ្មានមកធ្វើកិច្ចទេបាទវាគ្មានមកធ្វើកិច្ចឯណាទៅបានទេបាទបើសិនជាវាអាក្រក់គឺអាក្រក់ហើយវាល្អគឺល្អហើយមិនមែនមកធ្វើកិច្ចទៅវាបែរមកជាល្អមិនមែនធ្វើកិច្ចទៅបែរមកជាអាក្រក់វិញទេកុំជឿហើយដូចខ្ញុំជំរាបចឹងថាវោកនឹងមមីខែឆ្នាំវាល្អវាអាចយកគ្នាទៅបានបាទវាអាចយកគ្នាទៅបានប៉ុន្តែខែឆ្នាំល្អហ្នឹងជើងលេខគេថាល្អប៉ុន្តែមនុស្សនេះវាចំមនុស្សខ្លះមនុស្សវាអាក្រក់យកឲ្យលែងគ្នាក៏មានដែរចឹងបានថាខែឆ្នាំល្អហើយយើងត្រូវចេះអត់ឱនយើងត្រូវចេះអត់ធ្មត់បាទចេះអធិស្ឋានឲ្យគ្នាអានឹងកាន់តែសុខទៀតដែរហើយគ្រូថាត្រូវព្រាត់ងាប់ត្រូវព្រាត់រស់ប៉ុន្តែឲ្យគេធ្វើកិច្ចអត់អីអានឹងក្បួននឹងអានឹងគេហៅបស្អោកល្បិចល្បិចបំភ័យអីយកលុយក្រោយអញ្ចឹងបងប្អូនសួរខ្ញុំទៅបាទសួរស្គាល់ខ្ញុំអីខ្ញុំដែរទៅធ្វើចឹងខ្ញុំ ខ្ញុំមិនមែននិយាយបោកឆ្នាំងបាយអ្នកណាទេណាប៉ុន្តែខ្ញុំរឿងវាហួសចិត្តហើយខ្ញុំរៀប live ខ្ញុំមិនគួរនិយាយទេប៉ុន្តែដាក់ដល់ live ទៅវានឹកឃើញវានឹកឃើញទៅគួរនិយាយទៅដើម្បីអីដាស់សតិកូនចៅដែលកំពុងតែមើលហ្នឹងឲ្យដឹងឲ្យលឺគ្រប់គ្រប់គ្នាកុំឲ្យវង្វេងបាទឲ្យវង្វេងកុំឲ្យវង្វេងណាព្រោះយើងធ្វើគ្រូទាយយើងមានសិទ្ធិប្រាប់ព្រោះយើងអ្នកគ្រូយើងត្រូវដឹងយើងត្រូវស្គាល់យើងត្រូវដឹងអំពីរបៀបរបបថាវាយ៉ាងម៉េចយ៉ាងម៉េចបើពេលវាដឹងពីរបៀបរបបទៅគេមិនដឹងបានគេមកសួរយើងហើយបើយើងបើគេយកមិនបានប្រាប់ថាយកមិនបានទៅគេយកបានប្រាប់ថាយកបានទៅចាំបាច់ឲ្យគេធ្វើកិច្ចធ្វើអីហើយបើឃើញមកអាក្រក់ឲ្យទាគេធ្វើកិច្ចមិនដែលគេបានលុយគេបានគេអាហ្នឹងវាមិនលក្ខណៈជំនួញឃើញយើងតួនាទីអ្នកប្រុសសត្វលោកឯងឃើញយើងតួនាទីអ្នកប្រុសសត្វលោកឯងហើយបើយើងមិនប្រុសសត្វលោកហើយយើងមកទៀមទាលុយពីសត្វលោកចឹងអាហ្នឹងអត់បានទេណាអត់បានទេចឹងខ្ញុំសុំជំរាបជូនថាមាគាអីក៏អត់ដឹងដែរប៉ុន្តែរឿងរឿងគ្រូទាយគឺគេមានក្បួនរបស់គេគេទាយត្រូវសូម្បីគ្រូទាយមានតាំងពីមុនសម័យពពុទ្ធទៀតតាំងពីពពុទ្ធមិនទាន់ប្រសូតមានទៀតពពុទ្ធព្រះសម្មាសម្ពុទ្ធប្រសូតបាន5ថ្ងៃគេហៅគ្រូមកទាយថាតើព្រះឱរសទូចនឹងកើតមកជាស្អីអញ្ចឹងព្រាមនឹងគ្រូទាយនឹងទាយប្រមាណអ្នកទាយថាបើសិនជាបួសបានធ្វើស្ដេចចក្របើសិនជាទៅអសុំទោសបើសិនសោយរាជបានធ្វើស្ដេចចក្របើសិនទៅបួសបានត្រាស់ដឹងជាពុទ្ធប៉ុន្តែមានគ្រូទាយម្នាក់ក្មេងជាងគេលើកចង្អុលដៃមួយថាព្រះឱរសនឹងคล้ายទៅជាព្រះពុទ្ធជាជាមិនខានឃើញទេព្រោះរឿងគ្រូទាយហ្នឹងគឺមានហើយឈប់ពិតប្រកបតាំងពីសម័យមុនពពុទ្ធសមណគោតមប្រសូតវាមានអញ្ចឹងមកមែនក្បួនគេនឹងបាទចឹងវាមានក្បួនគេនឹងមកយូរហើយចឹងណាមិនទុកមានឥឡូវទេហើយមិនទុកមានឥឡូវទេគឺមានតាំងពីមុនសម័យពពុទ្ធប្រសូតមកបាទចឹងណាបងប្អូនទៅចាំហើយរឿងរឿងខ្ញុំសុំជំរាបចឹងថាបើឃើញអាក្រក់ប្រាប់គេអាក្រក់ឃើញល្អប្រាប់គេថាល្អមិនឃើញអាក្រក់អីធ្វើកិច្ចអីគេទៅណាហើយចឹងបើអ្នកឯងធ្វើកិច្ចភ្លាត់ទៅឲ្យគេងាប់អញ្ចឹងដូចខ្ញុំខែឆ្នាំបើថាយកបានបានបើយកបានខ្ញុំមិនឲ្យយកអញ្ចឹងហើយខ្ញុំបានប្រាប់រៀបរាប់ប្រាប់ច្បាស់ហ្មងខ្ញុំថាអ្នកឯងយកទៅត្រូវយ៉ាងម៉េចដូចមមីហើយនឹងវើបចឹងព្រមមមីស្អីវើបខ្ញុំបានប្រាប់ឯតាថាវាមិនអាក្រក់អីណាស់ណាទេអូវាមិនអីទេវាមិនដល់ថ្នាក់ងាប់ទេយកគ្នាទៅវាល្អវារកស៊ីមានប៉ុន្តែប៉ុន្តែគ្រាន់តែថាប្រពន្ធរកស៊ីដឹកមុខប្តីប្រពន្ធវាហត់ជាងប្តីខែឆ្នាំគេមើលដឹងណាគេមើលដឹងគេមើលថាអូអ្នកឯងត្រូវរកស៊ីគូនឹងត្រូវប្តីអត់ប្រកែទេប្រពន្ធអ្នករកស៊ីដឹកមុខគូនេះអញ្ចេះគូនោះអញ្ចេះគឺយើងមើលដឹងតាគ្រូមហាជុំមើលដឹងហើយមិនមែនតែគ្រូមហាជុំទេអ្នកដែលគេចេះដឹងក្បួនខ្នាតអីគេហ្នឹងគឺគេដឹងហើយអញ្ចឹងសូមជំរាបដល់បងប្អូនទាំងអស់គ្នាឲ្យដឹងណាបាទឲ្យដឹងដូចកូនចាំថនគាត់សួរខ្ញុំថាលោកគ្រូឆ្នាំជាន់គ្នាឆ្នាំរោងនឹងរោងយកគ្នាបានឯអត់បាទរោងនឹងរោងឆ្នាំជាន់គ្នាយកគ្នាបានអត់អីទេអត់ហាមទេប៉ុន្តែបើបើករណីណាដែលថាខានបានគួរខានអាឆ្នាំជាន់គ្នានឹងព្រោះណាកាលណាតែដាក់ដាក់ទាំងពីរឡើងឡើងទាំងពីរឧទាហរណ៍ថាឆ្នាំរោងវាឆុងជាមួយចអញ្ចឹងឆ្នាំ2024រោងដល់ពេលឆុងអញ្ចឹងដល់ពេលរោងឆុងខ្លួនឯងឆុងហើយប្តីឯងឆ្នាំអញ្ចឹងដែរវាឆុងទាំងពីរដល់អញ្ចឹងអត់មានណាយោងអាណាទេប៉ុន្តែបើយើងបានប្រពន្ធឆ្នាំរោងយើងបានប្តីឆ្នាំជូតឧទាហរណ៍អញ្ចឹងវាបានជូតយោងរោងអាហ្នឹងគឺវាអត់អីទេវា50 50ប៉ុន្តែបើរោងទាំងពីរអាណាយោងអាណាឧបមាតែចូលដល់ឆ្នាំ2024ឆ្នាំរោងរាសីចុះឧទាហរណ៍ហើយអញ្ចឹងបើចុះអត់ទាំងពីរប្តីអត់មានអាណាយោងគ្នាវាមិនក្រវាមិនដុនដាបអញ្ចឹងដូចខ្ញុំតែងតែនិយាយចឹងណាបងប្អូនមានណាសន្សំយូរណាស់មានសន្សំយូរណាស់ប៉ុន្តែបើក្រគឺលឿនណាស់មានសំយូរសំរាប់ឆ្នាំសំ20ឆ្នាំ30ឆ្នាំបានមាន ប៉ុន្តែបើមកធ្លាក់ខ្លួនក្រធ្លាក់មកផ្លែតទេអញ្ចឹងហ៎ចឹងបងប្អូនអ្នកមានកុំអាលអអ្នកក្រកុំអាលភ័យចឹងបើសិនជាខ្លួនក្រប្រឹងរព្រោះពួកអ្នកមានអ្នកសង្គមឥឡូវគេមិនរាប់អានអ្នកក្រទេតែក្រគេមើលមុខទេតែក្រគេមិននិយាយរកទេណាអាអ្នកមានខ្លះយកសមុទ្រការមកអញ្ជើញយើងដល់ពេលយើងទៅស៊ីការវាណោះវាស្ពះគេមកលងក្បាលយើងនោះវាទៅរាប់អានអាអ្នកមានណោះអាអ្នកក្រយើងជាភ្ញៀវកិត្តិយសហៅដែរវាមលងក្បាលបាត់ហើយវាមើលមុខយើងទេអានឹងចាំនៅក្នុងខួរទៅបើគេមិនហៅទេដើរមកផ្ទះវិញមកគុំឃ្លានស៊ីការវាហើយក៏មិនចងដៃវាដែរនិយាយចឹងបាទនិយាយចឹងខ្ញុំកាលពី10ឆ្នាំមុនធ្លាប់តែគេហៅអញ្ជើញការយើងដល់ពេលឯងខំទៅដល់ឃើញគេម្ចាស់ដើមការអើធម្មតាឃើញគេចាំទទួលភ្ញៀវមិនញញឹមញញែមរាក់ទាក់គេដល់ពេលលេងស្រាប់គេឃើញលោកធំមួយដើរមកមឡងឯង50ម៉ែត្រណាគេពើគៀសឯងទៅអូលោកធំចូលថាអឺមើលមីមួយនេះឈួតសុតអញឈប់ឈប់ឈប់ស៊ីការឯងឃ្លានទេមកផ្ទះវិញអញ្ចឹងអត់ឃ្លានការឯងអ្នកឯងទេអញ្ចឹងបានថាកុំឲ្យសោះណាហើយរឿងអ្នកមានក៏ដោយកុំឃើញគេតែពេលឯងត្រូវការប្រើគេដល់ពេលអត់ត្រូវប្រើគេឯងបោះបង់គេចោលណែអត់មានមកចងដៃលោកគ្រូទេអត់មានចងដៃគេទេឯងគេមិនផ្ដល់កិត្តិយសឲ្យយើងផងយើងទៅចងដៃគេធ្វើអីរឿងចងដៃការអានឹងគឺជាមនោសញ្ចេតនាបានន័យថាគេអញ្ជើញយើងជាភ្ញៀវកិត្តិយសយើងទៅស៊ីរបស់គេហើយយើងក៏ផ្ញើចំណងដៃចងគេទៅប៉ុន្តែយើងអត់អត់នេះផងហ្នឹងអត់អឺអត់បានស៊ីផងយើងទៅចងធ្វើអីទេបើដាក់ចិត្តថាមិនទៅទេអានឹងផ្ញើចំណងដៃចងគេអានឹងអត់បញ្ហាប៉ុន្តែបើទៅដល់គេមិននិយាយរកផងគេមិនស្វាគមន៍ផងដូចយើងទៅផ្ទះគេម្ចាស់ផ្ទះគេមិននិយាយរកផងយើងមិនមកផ្ទះយើងវិញបើទៅដល់គេមិននិយាយរកដល់ចេញមកទៅខ្វល់អីទៅខ្វល់អីកុំទៅឆ្ងល់យើងប្រាប់ចិត្តដូចខ្ញុំខ្ញុំកាត់កាន់នៅសច្ចធម៌បែបហ្នឹងខ្ញុំកាន់នៅសច្ចធម៌បែបហ្នឹងដូចថ្ងៃហ្នឹងខ្ញុំដូចខ្ញុំជំរាបចឹងខ្ញុំថាខ្ញុំមិននិយាយខ្ញុំមិនចង់និយាយរឿងអស់ហ្នឹងទេខ្ញុំមិនចង់និយាយរឿងហ្នឹងទេប៉ុន្តែបើកូនចៅណាប៉ុន្តែខ្ញុំបខំចិត្តនិយាយទៅហើយកូនចៅគាំទ្រខ្ញុំចង់ឲ្យខ្ញុំនិយាយហើយកូនចៅខ្លះគាត់ថាទាយសិនមកកុំអាលរឿងទាយខ្ញុំគង់តែទាយឯងខ្ញុំមិនមែនទាយស្អែកទេបាទខ្ញុំមិនមែនទាយស្អែកទេខ្ញុំមិនមែនទាយស្អែកទេខ្ញុំទាយថ្ងៃហ្នឹងប៉ុនចាំតិចទៅគង់តែទាយទេណាបាទអញ្ចឹងដូចខ្ញុំប្រាប់អញ្ចឹងថារឿងមានយូរណាស់បានមានប៉ុន្តែបើក្រមកផ្លែតទេក្រលឿនណាស់ក្រលឿនណាបាទមិនមែនទុនត្រូវក្រក្រមកមកផ្លែតហ្នឹងពងមានមានស្អែកហ្នឹងដេកមកយប់ញាក់ឡើងក្រក៏មានដែរបាទអាមានអាមាននោះសំមករាប់សិបឆ្នាំអញ្ចឹងបានខ្ញុំប្រាប់ថាកូនចៅត្រូវគិតរឿងបែបហ្នឹងធ្វើអីក៏ត្រូវយកខួរក្បាលមកគិតត្រូវយកអារម្មណ៍មកពិចារណាដើម្បីអីដើម្បីយើងនេះទទួលយកលៀបទទួលយកជ័យទទួលយកនៅសេចក្តីសុខហើយបើអត់គិតអត់ពិចារណាទេគឺអត់មានលៀបទេណាបាទអត់មានលៀបទេដូចខ្ញុំជំរាបចឹងថារាសីជើងលេខថាយើងមានថាយើងហេងប៉ុន្តែបើសិនជានៅក្នុងករណីដែលយើងសាងអាក្រក់យើងសាងមិនល្អបាទអានឹងគឺទៅមិនរួចទេណាទៅមិនរួចទេបាទទៅមិនរួចទេហើយកូនចៅដែលដែលនៅក្នុង comment ណាខ្ញុំប្រាប់របៀបសួរខ្ញុំប្រាប់របៀបសួរឲ្យខ្ញុំឆ្លើយ comment ខ្លះខ្ញុំមិនមែនមើលទេខ្ញុំមើលប៉ុន្តែខ្ញុំមិនឆ្លើយអូខេ comment ខ្លះខ្ញុំមើលប៉ុន្តែខ្ញុំមិនឆ្លើយដោយសារអីដោយសារ comment ខ្លះវាមិនចាប់អារម្មណ៍ខ្ញុំអញ្ចឹងណាអត់បានច្រៀងឲ្យស្ដាប់មកបត់លើហើយកូនចៅខ្ញុំនេះអត់បានច្រៀងមកបត់ឲ្យស្ដាប់លើហើយអញនិយាយក៏កោកនៅឆ្លៀតមកសួរទៀតអត់អាណិតគ្រូមហាជុំទេអីនោះអើច្រៀងកើតទេហេគ្រូមហាជុំធ្វើគ្រូមកច្រៀងអីខ្ញុំថាអត់ធ្វើគ្រូច្រៀងបានខ្ញុំមិនមែនលោកសង្ឃណារាល់ថ្ងៃខ្ញុំកាន់សិល5តែខ្ញុំកាន់សិល8តែថ្ងៃសិលទេហើយក្រៅពីសិលក្រៅពីសិលសិល8តែមួយថ្ងៃទេគឺថ្ងៃសិលថ្ងៃ8កើត8រួចខ្ញុំកាន់សិលសិល8 ប៉ុន្តែដល់ពេលក្រៅពីហ្នឹងគឺខ្ញុំកាន់សិលធម្មតាខ្ញុំកាន់សិល5សិល5សិក្ខាបទមានអីគេខ្លះបងប្អូនដឹងហើយទី1មិនសម្លាប់សត្វមិននិយាយកុហកមិនលួចរបស់គេមិនផឹកស្រាមិនប្រព្រឹត្តខុសនៅក្នុងកាមអញ្ចឹងខ្ញុំអត់ចេះនិយាយកុហកទេខ្ញុំនិយាយរឿងពិតហើយខ្ញុំក៏មិនដែលទៅលួចរបស់ពីណាដែរហើយខ្ញុំក៏មិនដែលទៅអឺផឹកស្រាដែរហើយខ្ញុំក៏មិនដែលទៅសម្លាប់សត្វដែរហើយខ្ញុំក៏មិនអឺទៅស្រឡាញ់អ្នកណាដែរណាអឺចង់និយាយថាច្រៀងក៏បានស្រឡាញ់ស្រីក៏បានត្រឹមត្រូវច្រៀងក៏បានស្រឡាញ់ស្រីក៏បានដែរអត់ខុសទេប៉ុន្តែតើតែស្រឡាញ់នារីនោះដែលជានារីដែលមិនមែនជារបស់គេ គឺជានារីដែលមិនមែនជាកម្មសិទ្ធិគេប៉ុន្តែបើទៅស្រឡាញ់ប្រពន្ធគេបើទៅស្រឡាញ់ប្តីគេអានឹងខុសសិល5គេថាកាមេសូមិឆាចារាវេរមណីសិក្ខាបទាំងសមាធិយាមិកុំប្រព្រឹត្តខុសនៅក្នុងកាមដឹងតែគេមានប្តីហើយទៅស្រឡាញ់ប្តីគេដឹងតែគេមានប្រពន្ធហើយទៅស្រឡាញ់ប្រពន្ធគេអានឹងខុសសិក្ខាបទ5ហើយកើតជាតិក្រោយភេទទី3ណាចឹងបានខ្ញុំប្រាប់ថាសម័យឥឡូវកើតមកភេទទី3ច្រើនម៉េះប្រុសស្រឡាញ់ប្រុសស្រីស្រឡាញ់ស្រីដោយសារអីដោយសារអំពើផិតក្បត់ដោយសារជាតិមុនក្បត់ប្រពន្ធក្បត់ប្តីផិតប្រពន្ធផិតប្តីដល់ពេលជាតិនឹងចាប់ជាតិមកវាទៅជាអញ្ចឹងហើយហើយកុំឆ្ងល់ថាហេតុអីសម្បូរចរិតមនុស្សស្រឡាញ់ភេទដូចគ្នាម៉េះអញ្ចឹងដោយសារអីដោយសារវាអញ្ចឹងវាអញ្ចឹងណាអញ្ចឹងសុំតនិយាយអញ្ចឹងកុំខឹងដោយសារមិនមិនមិននេះហ្នឹងដូចខ្ញុំខ្ញុំនិយាយត្រង់ខ្ញុំគ្រូមហាជុំបើខ្ញុំទៅញ៉ាំការគេគេអញ្ជើញខ្ញុំឡើងរំខ្ញុំរំក្រៅពីថ្ងៃសិលខ្ញុំរំបាន OK អត់អីទេសារវ៉ាន់ឡាំលាវរំប៉ុន្តែបើបើថ្ងៃសិល no មិនដាច់ខាតបាទព្រោះយើងខ្ញុំកាន់កាន់សិល5ណាហើយបងប្អូនណាវាមិនដែលធ្វើគ្រូអីពាក់ខ្សែកធំហ៎អេខ្ញុំមានលុយខ្ញុំទិញពាក់អីបងប្អូនមានលុយបងប្អូនទិញពាក់ដែរទៅមានទៅខាមខាត់ស្អីមានណាគេខាត់អត់មានណាគេខាត់ទេណាបាទអត់មានណាគេខាត់ទេរឿងសិល5អ្នកឯងចង់ពាក់ពេជ្រមួយតោនទៀតក៏ពាក់ទៅណាបាទកុំទៅអួតសិល10សិលអីនោះកាន់តែសិល5ឲ្យទៅជាប់ទៅម្នាក់ម្នាក់នោះវាពិសេសហើយគេលោកកាន់ជាប់ទៀតនោះអ្នកខ្លះកាន់តែសិល5កាន់អត់ជាប់ទេកាន់ជាប់រឿងអីខ្លះសិល5និយាយកុហកគេមួយអានឹងអត់ជាប់ដាច់សិលមួយសិលសម្រាប់សត្វមួយលួចរបស់គេមួយផឹកស្រាមួយផឹកអឺលួចលាក់ប្រពន្ធកូនស្រឡាញ់គេមួយណាអត់អានឹងខុសហើយប៉ុន្តែបើរឿងសិល5អ្នកឯងគុំទៅសម្លាប់សត្វអ្នកឯងគុំទៅលួចរបស់គេអ្នកឯងគុំទៅនិយាយកុហកអ្នកឯងគុំទៅផឹកស្រាអ្នកឯងក៏គុំតែប្រព្រឹត្តខុសក្នុងកាមទៅស្អីស្អីប្តីប្រពន្ធគេអានឹងគឺអត់ខុសទេក្រៅពីនឹងអត់ខុសទេអ្នកខ្លះរិះគន់គេដូចខ្ញុំចឹងបើខ្ញុំចេះច្រៀងខ្ញុំច្រៀងឲ្យបងប្អូនស្ដាប់ដោយសារវាអត់មានខុសស្អីផងដោយសារខ្ញុំសុំសិល5កុំឲ្យថ្ងៃសិលខ្ញុំមកច្រៀងអានឹងបានដាច់សិក្ខាបទណាបាទអរគុណកូនចៅ you understand you understand ណា OK តានិយាយអង់គ្លេសទៀតថ្ងៃហ្នឹងណាខ្ញុំសុំទោសខ្ញុំនិយាយលេងឯងកូនចៅណាកុំខឹងអីបាទ you understand ខ្ញុំផឹកស្រាមួយលោកគ្រូមួយល្មិចទៅគុណខ្មែរស្រឡាញ់នេះគុណខ្មែរស្រឡាញ់នេះ comment ប្លែកប្លែកខ្ញុំផឹកស្រាមួយលោកគ្រូអើបើកូនឯងផឹកស្រាកូនឯងដាច់សិក្ខាបទ5ប៉ុណ្ណឹងបាទកូនឯងផឹកស្រាកូនឯងដាច់សិក្ខាបទ5រឿងប៉ុណ្ណឹងកូនឯងផឹកស្រាកូនឯងដាច់សិក្ខាបទ5ហើយមិនមែនខុសសិក្ខាបទ5ហ្នឹងប្រពុតមកដាក់ទោសកូនទេគឺកូនត្រូវទោសខ្លួនឯងកាលណាផឹកស្រាទៅវាសម្វឹងកាលណាផឹកស្រាទៅវាអស់លុយទិញស្រាផឹកកាលណាផឹកស្រាទៅវាខូចសុខភាពវាអីវាអីចឹងទៅជិះម៉ូតូជិះឡានទៅវាគ្រោះថ្នាក់អីអីអីចឹងទៅអាហ្នឹងគឺវាចឹងមិនប្រពុតណាមកដាក់ទោសនេះអីផឹកស្រាអញខោមកកញ្ញោអត់ទេប៉ុន្តែផឹកទៅវាខូចអាណាខូចខ្លួនយើងនឹងផឹកយូរយូរទៅវាខូចសតិផឹកយូរយូរទៅវាអស់លុយផឹកសវឹងទៅជិះឡានជិះម៉ូតូទៅវាមានគ្រោះថ្នាក់ចរាចរណ៍ផឹកយូរយូរទៅវាអស់ថ្លើមអស់ប្រមាថអស់បេះដូងអីចឹងទៅអានឹងវាជាលក្ខណៈមួយដែលគេហាមរឿងស្រាហ្នឹងបាទ OK។ តែឥឡូវនេះសុំប៉ុណ្្នឹងឯណាកូនចៅណាខ្ញុំសុំគោរពលាហើយអរគុណណាស់កូនចៅជូនពរសុខសប្បាយសំណាងល្អរីកចម្រើនទាំងអស់គ្នាណាបាទ។